ធានយើងគឺសៀវទិញធានណាថាម៉េចលោកម្ចាស់អឺលោកម្ចាស់លោកម្ចាស់លោកម្ចាស់យ៉ាងម៉េចហើយយ៉ាងម៉េចនឹងនេះជាពីហូនគ្រួសារសៀវយើងដូចរលំទាំងអស់ហើយចង្វាក់មូលនិធិរបស់ខ្ញុំក៏បានកាត់ផ្ដាច់ទាំងអស់ដែរគ្រួសារសៀវយើងខ្សែធនហើយខ្សែធនហើយគ្រួសារសៀវយើងខ្សែធនហើយថាម៉េចហ៎មិនមែនទេអីខ្សែធនហើយហ៎ហ៎ចប់ហើយចប់ហើយចប់សពគ្រប់អស់ហើយគិតយ៉ាងម៉េចទៅលោកម្ចាស់ទេពអប្សរតូចទេពអប្សរតូចដល់លេងពួកខ្ញុំទៅលើកលែងទោសឲ្យពួកខ្ញុំទៅលើកលែងទោសឲ្យគ្រួសារសៀវម្ដងទៅពួកខ្ញុំដឹងខុសហើយខ្លាចហើយមែនទេមនុស្សដូចជាពួកឯងនេះសាកសមទៅសុំទានខ្លាំងណាស់ហើយលេងគួរនិយាយពីបីម៉ាត់លោកតានាងកំពុងតែដេកនៅក្នុងមន្ទីរពេទ្យនៅឡើយទេរាល់ថ្ងៃត្រូវការថ្លៃព្យាបាលគឺជារៀងរាល់ថ្ងៃបើសិនជាគ្រួសារយើងខ្សែធនលោកតានាងប្រកាសជាចប់ហើយហើយចាត់ទុកថាប៉ាមវល់ទៅចុះណាប៉ាលុតជង្គង់សុំវល់ឯងឯងយកយល់ដល់គ្រួសារសៀវយើងបើមិនចឹងទេគួរតែយកយល់ដល់តារបស់នេះផងលោកតាគាត់ល្អចំពោះខ្ញុំណាស់បើសិនជារឿងនេះពាក់ព័ន្ធនឹងឯងតើលោកអាចសៀវទិញធានឯងស្ដាប់យើងឲ្យច្បាស់យើងធ្វើនេះដោយសារតែយកយល់ដល់លីងអឺទេយើងផ្ដល់ឱកាសគ្រួសារសៀវម្ដងទៀតបើសិនជាមានលើកក្រោយទៀតប្រកាសជាគ្មានសំណាងអញ្ចឹងទេលបងទេវតាទ្របប្រកល់ផ្លូវជីបចោះហេវរ៉ៃមកធ្វើឲ្យពួកគេវិញលីងអើពួកយើងទៅលោកម្ចាស់គិតយ៉ាងម៉េចទៅភាគហ៊ុនគ្រួសារសៀវយើងបានធ្លាក់ចុះដល់កម្រិតហើយពិបាកនឹងឡើងវិញណាស់ឬមួយក៏ជាគេពិតជាទេវតាទ្របមែនគេពិតជាម៉ាគេពិតជាមានសមត្ថភាពខ្លះមែនខ្ញុំទទួលស្គាល់ទេវតាទ្របនេះវាដូចជារឿងអាកំបាំងពេកហើយនេះឯងឯងឆាប់មើលភាគហ៊ុនមើលទៅលឿនឡើងនេះហេនេះស្អីគេឡើងឡើងមកវិញហើយហើយគឺកន្លែងនេះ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 ជាផ្ទះរបស់ឯងដើម្បីច្បាស់លាស់នេះជាផ្ទះរបស់ពួកយើងថ្ងៃក្រោយមកអង្គុយទៅខ្ញុំទៅយករបស់ខ្លះមកផឹកចាំទៅណាហើយតើខ្ញុំរំភើបពេកទេដឹងតែនេះចូលចិត្តផឹកស្រាសំប៉ៃណែទេឬក៏ស្រាក្រហមព្រះនាងវាមិនខិតទេផឹកស្រាសំប៉ៃទៅម៉ាក់ស្រាសំប៉ៃនេះមានរសជាតិខ្លាំងណាស់ហើយរសជាតិពិសេសទៀតផងមកផឹកឲ្យសម្រាប់មកមិនមែនទេខ្ញុំចង់សួរមួយម៉ាត់ទៀតលោកជាអ្នកសុំទាននោះចាំបាច់សួរបើសិនជាខ្លាចខ្ញុំនឹងធ្វើជំនួសវិញខ្ញុំជាអ្នកសុំទាន3ឆ្នាំអាជីពមកហើយខ្ញុំស្គាល់មនុស្សជាច្រើនឥឡូវនេះអ្នកសុំទានរកប្រាក់បានច្រើនណាស់មែនទេមានកំយល់ច្រឡំណាខ្ញុំជាអ្នកសុំទានបំផុតនៅលើលោកនេះហើយឈ្មោះរបស់ខ្ញុំគ្មានទ្រព្យសម្បត្តិអ្វីតខ្លួនផ្ទះនេះរបស់ទាំងអស់នេះសុទ្ធតែជាមិត្តភក្តិជាអ្នកឲ្យខ្ញុំខ្ញុំអាចប្រើវាដោយគ្មានដែនកំណត់អញ្ចឹងបានសេចក្តីថាលោកដូចជាខ្ចីគេនោះទេសអភ័យតោះខក្បាលខ្ញុំដូចជាច្បុកច្បាល់ហើយពេលវេលារបស់លោកតាបានមកដល់ហើយរៀបចំចាត់ចែងទៅនេះនេះមានវិធីផ្សេងទៀតដែរទេយើងអស់ពីលទ្ធភាពហើយតែនេះគេធ្វើយ៉ាងម៉េចទៅមានតែលោកតាទេដឹងលេខសម្ងាត់តែម្នាក់គត់ប្រអប់នេះមិនអាចយកចេញដោយបង្ខំទេបើសិនជាគាត់ស្លាប់ប្រអប់នេះប្រកាសជាដោះចេញមិនបានទេវិជ្ជបណ្ឌិតស៊ីខ្ញុំដឹងថាលោកចេះបច្ចេកទេសមួយមនុស្សស្លាប់ហើយអាចធ្វើឲ្យរស់ឡើងវិញបានខ្ញុំមានបច្ចេកទេសសម្ងាត់នេះជាបច្ចេកទេសហមឃាត់ហើយយកមនុស្សចិត្តស្លាប់ជាបានដោយបច្ចេកទេសដើម្បីសង្គ្រោះជីវិតគេប៉ុន្តែរងការឈឺចាប់បន្តិចអញ្ចឹងលោកនៅចាំអីទៀតឲ្យឆាប់ឡើងទៅលោកស្រីពិចារណាឡើងវិញពីព្រោះគាត់គឺគ្មានឱកាសរស់ឡើងវិញទេហេតុអីចាំបាច់ឲ្យគាត់រងការឈឺចាប់ដោយសារសំណឹកឆ្អឹងបែបនេះអញ្ចឹងតាកាចាអីមិនគាត់រញ៉េរញ៉ៃម្លេះមិនមែនឲ្យតែឯងឈឺឯណាប្រញាប់ឡើងឲ្យគាត់អាចនិយាយពីបីម៉ាត់ទៅឲ្យឆាប់ឡើងនេះលោកម្ចាស់ផ្ទះនេះនេះធ្វើតាមពួកគេនិយាយចុះឈប់សិនឈប់សិនឯងស្រែកស្អីហ្នឹងគាត់គឺជាវិជ្ជបណ្ឌិតដ៏ល្បីឈ្មោះឯងនៅគាត់គាត់ធ្វើអីឲ្យគាត់ព្យាបាលលោកតាឯងដឹងទេកុំស្មានថាយើងមិនដឹងមជុលនេះគឺចាក់ទៅលើលោកតាគឺឈឺចាប់ពេញខ្លួនស្មានតែយើងមិនដឹងទោះយ៉ាងណាក៏សង្គ្រោះគាត់មិនរត់ដែរមានតែឲ្យគាត់ភ្ញាក់ឡើងប្រាប់ពីលេខសម្ងាត់រួចហើយក៏ស្លាប់ក៏ស្លាប់ទៅលោកប៉ាលោកប៉ាឲ្យគេធ្វើរឿងខុសខើយ៉ាងចឹងហ៎នេះក៏ជាគំនិតយើងដែរមានតែលោកតាទេដឹងពីលេខសម្ងាត់នេះបើសិនជាគ្មានគាត់ទេប្រអប់នេះបានមិនបានទេលោកតាគឺជាបបង្កើតរបស់លោកប៉ាបើលោកប៉ាធ្វើបែបនេះដាក់គាត់តើមានមនសិការដែរទេនេះធ្វើជាមេដាបរិសុទ្ធអីឆាប់ចេញទៅឲ្យបាត់ទៅយើងមិនដែលធ្វើឲ្យលោកតាឈឺចាប់ទេព្រោះអីប្រអប់នេះបើផ្ទាល់ដៃគឺមិនបានទេនិយាយឲ្យខ្លីទៅគឺមានតែបិទបាត់ទៅនឹងជាអ្នកក្រៅមិនតដល់ថ្នាក់នេះនិយាយទេគឺជានាមមិនក៏និយាយពាក្យនេះជាមួយនឹងម៉ាក់ឯងឯងគ្មានស្គាល់ចាស់ទុំមានស្មាថាចាក់ចេញពីគ្រួសារសៀវហើយមិនទុកយើងជាឪពុកឯងសៀវទីនធានពិតជាតម្លៃជាឲ្យផ្លេចស្នាស្នាមហើយមិនដែរទេយ៉ាងម៉េចចង់សាកល្បងម្ដងទៀតឯងពីរសជាតិខ្សែធននោះឯងឈប់នៅទីនេះបំពេញយើងទៀតទៅយើងប្រាប់ឯងក៏ស្មានតែល្បីកពឹកកពរបស់ឯងយើងមិនដឹងនោះបាញ់គ្រាន់បានធ្វើឲ្យគ្រួសារសៀវយើងខ្សែធនម្ដងទៀតទៅមើលល្អឯងប្រកាសហើយហ៎បានហើយឯងជប់នៅទីនេះសម្ដែងទៀតទៅឯងក៏ស្មានថាពួកយើងមើលមិនដឹងនោះល្បីកពឹកកពករបស់ឯងនេះឈឺលីងជីយើងនិងសិនសុនគឺមិនឆ្នាំ នេះគឺជាល្បិចស្ពិតភ្នែករបស់ឯងទេ នៃតម្លៃភាគហ៊ុនគ្រួសារសៀវយើងរឿងនេះគ្រាន់តែជាការចែកដន្យទេគាត់ជូនឯងគ្រាន់តែជប់តែចែកដន្យទោះបីជាគ្មានឯងភាគហ៊ុនគ្រួសារសៀវយើងក៏កើនឡើងរហូតនឹងពួកអាចមសៀនធ្វើជាអ្នកចេះគ្រាន់បើបើអញ្ចឹងយើងនឹងឲ្យពួកឯងភ្លក់រសជាតិខ្សែធនម្ដងទៀតទៅចុះណា លោកតាភ្ញាក់ហើយភ្ញាក់ហើយភ្ញាក់ហើយវាជាបណ្ឌិតសៀមិនក៏មិនទាន់ដឹងខ្លួន ហើយទោះបីជាប្រើបច្ចេកវិទ្យាខាត់ឈាមក៏មិនមិនលើកណាមិនកើតដែរលោកម្ចាស់គឺមានតែស្លាប់ទេ ស្លាប់ហើយចាប់ហើយវត្ថុទៅមួយប្រាប់នេះគិតយ៉ាងម៉េចទៅ ចំណិតសៀឬមួយក៏គ្មានវិធីផ្សេងទេឲ្យតែលោកអាចធ្វើឲ្យគាត់ហាមាត់និយាយមួយម៉ាត់នោះគ្រាន់តែជាពាក្យមួយម៉ាត់យើងប្រាប់លោកប្រហែលក៏បាននេះមិនមែនបញ្ហាប្រាទេមនុស្សពិតជាស្លាប់ហើយទោះជាមានពេទ្យមកពីឋានសួគ៌ក៏មិនអាចរស់ឡើងវិញដែរអាយ៉ាចប់ហើយចប់ហើយចប់ហើយស៊ីលីញអើយពេលលោកតានៅរស់ស្រឡាញ់ឯងខ្លាំងណាស់គាត់មានយកលេខសម្ងាត់ប្រាប់នាងដែរទេ ត្រូវហើយត្រូវហើយនាងប្រកាសជាដឹងលេខសម្ងាត់នេះហើយនាងឆាប់ប្រាប់យើងមកនាងកុំយកតែម្នាក់ឯងណាមែនទេកូនប្រុស ថោកទៀតនិយាយជាមួយប្រពន្ធយើងត្រូវមានការគួរសមតិចទៅអាចង្រៃឯងនេះហ៊ានវាយម្ដាយរបស់យើងផងឯងមិនចឹងយើងវាយទាំងឯងទៀតបដិប្រាស់លោកបិទមាត់ទៅអីយើងនិយាយម្ដងទៀតបានឯណាណាហ៊ានប៉ះពាល់លីងអើទៀតយើងនឹងបោះស្វ័យម្នាក់នោះបានមិនជឿសាឡបងមើលសាឡបងទៅ ពួកឯងកុំឆ្លោះគ្នាបានទេពេលនេះលោកតាស្លាប់បាត់ទៅហើយសូមឲ្យគាត់តែបានស្ងប់ទៅ លោកទៅមិនតាន់តែចាក់ខ្លាំងទេប្រកាសចាក់សង្គ្រោះមកវិញ បងនិយាយថាម៉េច ទៅចិត្តចុះខ្ញុំមានវិធីអាចឲ្យលោកតារបស់នាងរស់ឡើងវិញមិនមែនខ្ញុំស្ដាប់ច្រឡំទេឯងនិយាយថាឲ្យមនុស្សស្លាប់ហើយរស់ឡើងវិញបានអញ្ចឹងហ៎ យើងមើលទៅមានមនុស្សខ្លះពឹងលើមាត់ខ្លះប្រើល្បិចភូតកុហកយើងស្នើសុំឲ្យឯងទៅពិនិត្យខួរក្បាលសូម្បីតែមនុស្សល្ងងក៏ដឹងដែរមនុស្សស្លាប់ទៅហើយតែអាចរស់វិញបានទេហ៎ឯងគិតមើលទៅឯងគ្មានអីអស់ចាស់ទេ ទីលីងអើនាងមើលមើលនេះជាប្រុសល្អដែលយើងរកបានបោកប្រាស់ភូតកុហកហើយខ្លាញ់បន្លំនឹងលួចលាក់ថ្ងៃក្រោយចេញទៅកុំនិយាយថាយើងជាគ្រួសារសៀណាឯងនៅខ្លាចខ្មាស់គេអ្នកដែលដេកលើគ្រែគឺជាឪពុកបង្កើតឯងដើម្បីផលប្រយោជន៍បន្តិចសូម្បីតែឈាមក៏មិនខាត់ហើយប្រើលើឪពុកបង្កើតខ្លួនឯងតាមយើងមើលទៅលោកមិនសមជាមនុស្សទេអីនេះនេះជារឿងគ្រួសារយើងឯងគ្រាន់តែជាអ្នកក្រៅគំនុកមាត់រឿងរបស់លីងអើជារឿងរបស់ខ្ញុំហើយចេញកុំរំខានជាសង្គមមនុស្សព្រេប្រាស់ឯងហ៊ានច្រានយើងអីបិទមាត់បើហ៊ាននិយាយមួយម៉ាត់ទៀតប្រយ័ត្នយើងហែកមាត់ឯងអ្នកសុំទានតូចតែម្នាក់ហ៊ានខ្វះការគួរសមចំពោះយើងពីលោកហៅមនុស្សមកហៅពួកឆ្កែឈួតនេះមកឲ្យយើងឲ្យមកវាយតប់មនុស្សឈួតនេះក្រែងពួកគេវាយតប់សម្រេចណារបស់ឆ្កែយើងនៅទីពេទ្យយើងយើងជួបបញ្ហាខ្លះរំខានឯនាំមនុស្សពីរបីនាក់មកអរគុណហើយអរគុណអរគុណអរគុណខ្លាំងណាស់ណាបាទបាទបាទអរគុណអរគុណអានេះសុំទានចង្រៃម្ដងនេះឯងប្រកាសជាស្គាល់ឆ្នាំខ្លាំងម្ដងហើយចាំតែមើលចុះណា ទាំងអស់គ្នាឈួតហើយមែនទេលបងឆ្កែគឺជាមនុស្សយ៉ាងម៉េចពួកឯងមិនដឹងទេ សង្គ្រោះមនុស្សសំខាន់ជាងមកចាប់ដល់លោកតាជាប់មុនពេលគាត់ដឹងខ្លួនដែលខាត់ក៏មិនធូរដែរអសោះណាជាខ្ញុំអាយ៉ាណាធ្វើពុតទៀតឯងឯងស្មានតែចេះល្បិចស្ពិនភ្នែកមែនទេគឺទេវតាហើយហ៎អត់អត់យើងជួយពីឯងកុំតែសាចង់ជួយយ៉ាងម៉េចក៏ជួយមិនបានដែរអាចជួយមនុស្សស្លាប់ឲ្យរស់ដែរមិនអាចទៅរួចទេមិនខុសទេវិជាពេទ្យពិតជាអាចជួយមនុស្សឲ្យរស់ដូច្នេះខ្ញុំអាចរកវិធីផ្សេងឯងប្រើវិធីពេទ្យឬក៏វិធីវេទមន្តទៅបើសិនជាឯងអាចជួយមនុស្សស្លាប់រស់ឡើងវិញបាននោះខ្ញុំនឹងលុបពីមួយនេះចុះទៅក្រោម អាយ៉ាគិតខ្ញុំមួយផងបើសិនជាឯងជប់លោកតាឲ្យរស់ឡើងវិញខ្ញុំនឹងកូនប្រុសខ្ញុំលើកដើម្បីអបអរ បើសិនជាឯងសង្គ្រោះមិនរស់ទេឯងត្រូវតែស្រាតសម្លៀកបំពាក់របស់ឯងលូនចេញពីទីនេះពីបីជុំចាំរបស់ឆ្កែមកចាំចាត់ការឯងឲ្យទាល់តែស្លាប់ណា អាយ៉ាកូនប្រុសនេះជាកំណត់ល្អណាស់សៀវលីងអើដល់ពេលនោះនាងនឹងអ្នកសុំទាននោះ បងស្រីខ្ញុំមានរឿងស្អាតយ៉ាងនេះឬក៏ចាំលោកបងឆ្កែមករៀបចំដង្វាយជូនគាត់នេះក៏ចាត់ទុកថាបងស្រីរបស់យើងគឺមានប្រយោជន៍ខ្លះហើយឥឡូវនេះយើងមិនចាំប្រកែកជាមួយពួកឯងទេប៉ុន្តែពួកឯងត្រូវចាំពាក្យសម្ដីដែលនិយាយបាញ់មិញយើងសង្ឃឹមថាពួកឯងមិនបំភ្លេចទេដូច្នេះពួកឯងចាំបើកភ្នែកមើលឲ្យច្បាស់ទៅស្ដេចឋានរកថ្ងៃនេះយើងចង់បានមនុស្សពីឯងដូច្នេះហើយឯងឆាប់បង្ហាញខ្លួនភ្លាមនេះ។